ការលើកកំពស់ការប្រយុទ្ធប្រឆាំងនឹងអាក្រារវិរោធភាសាខ្មែរឲ្យបានត្រឹមត្រូវ ក្រសួងអប់រំយុវជននិងកីឡាចែងសេចក្តីណែនាំក្នុងគោលបំណងលើកកំពស់ការប្រព្រឹត្តសមរម្យនិងអាករាវីរុទ្ធភាសាខ្មែរនៅលើបណ្ដាញផ្សព្វផ្សាយបណ្ដាញទំនាក់ទំនងសង្គមនិងនៅតាមទីសាធារណៈទាំងក្បួនសរសេរអាករាវីរុទ្ធនិងវេយ្យាករប្រ ोम ទាំងបណ្ដោះស្មារតីស្រឡាញ់និងថែរក្សាអសនិងភាសាជាតិឲ្យបានគង់វង្សនិងរីកចម្រើនថែមទៀតនោះក្រសួងអប់រំយុវជននិងកីឡាសូមធ្វើការណែនាំដល់អង្គភាពទាំងនៅថ្នាក់ជាតិនិងថ្នាក់ក្រោម ព្រឹទ្ធស្ថានសិក្សាសាធារណៈនិងអិកជនសិស្សានុសិស្សយុវជននិងអ្នកពពាន់ដោយខាងក្រោម1សិស្សានុសិស្សនិងយុវជនទាំងអស់ត្រូវយកចិត្តទុកដាក់ខិតខំរៀនភាសាខ្មែរទាំងលើការអាននិងសរសេរឲ្យបានត្រឹមត្រូវតាមអក្ការវិរុទ្ធនិងវេយ្យាករភាសាខ្មែរ ២សរសានុសិស្សយុវជននិងពលរដ្ឋទាំងអអស់ត្រូវយកចិត្តទុកដាក់ក្នុងការប្រព្រឹត្តភាសាខ្មែរទាំងការនិយាយទាំងការសរសេរឲ្យបានត្រឹមត្រូវតាមក្បួនវេយ្យាករណ៍និងអក្ការវិរុទ្ធភាសាខ្មែរក្នុងក្របស្ថានភាពទាំងក្នុងបណ្ដាញទំនាក់ទំនងសង្គមឬទំនាក់ទំនងផ្ទាល់ការផ្សព្វផ្សាយឬការចែករំលែកព័ត៌មានក្នុងការកំសាន្តណាមួយក្តី 3គ្រប់គ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទាំងអស់ត្រូវត្រួតពិនិត្យនិងកែលម្អគ្រប់សំណេរទាំង lain ដែលប្រើប្រាស់ដាក់តាំងនិងផ្សព្វផ្សាយជាសាធារណៈនៅក្នុងបរិវេណគ្រឹះស្ថានសិក្សារបស់ខ្លួនជាពិសេសអក္ារាវិរុទ្ធនិងក្បួនវេយ្យាករណ៍ភាសាខ្មែរ4 គ្រូបង្រៀនគ្រប់ភូមិសិក្សាគ្រប់កម្រិតថ្នាក់គ្រប់មុខវិជ្ជាត្រូវជំរុញនិងលើកទឹកចិត្តសិស្សនិងនិស្សិតឲ្យយកចិត្តទុកដាក់លើការអាននិងការសរសេរភាសាខ្មែរឲ្យបានត្រឹមត្រូវនិងផុសផុល5គណៈគ្រប់គ្រងគ្រប់គ្រឹះស្ថានសិក្សាសាធារណៈនិងឯកជនទាំងអអស់ត្រូវជំរុញឲ្យមានការប្រឡងប្រចាំអាននិងសរសេរដើម្បីលើកកម្ពស់ប្រសិទ្ធភាពនៃការអាននិងការសរសេរភាសាខ្មែរ6 គ្រប់អង្គភាពអប់រំទាំងဌនៈជាតិនិងဌនក្រមជាតិនិងសាឡារៀនត្រូវពង្រឹងការយកចិត្តទុកដាក់ក្នុងការប្រើប្រាស់អកអរាវិររុណនិងក្បួនវេយចកអ្គមែឲ្យបានត្រឹមត្រូវនៅក្នុងលិខិតរដ្ឋបាលឬលិខិតបឋឋានកត្យុធទាំងឡាយ7មាតាបីដានិងអណាព្យាបាលសិស្សត្រូវជួយជំរុញបងកលក្ខណៈងីស្រួលនិងលើកទឹកចិត្តកូនចៅក្នុងការអានការសរសេរនិងការស្រាវជ្រាវដោយប្រើប្រាស់ភាសាខ្មែរឲ្យបានត្រឹមត្រូវ 8មេដាបៃដាអនុអាជីវបាលសិស្សនិងគ្រូបង្រៀនត្រូវលើកទឹកចិត្តកូនចៅនិងសិស្សនុសិស្សឲ្យប្រកាន់ទំលាប់ប្រាប្រាសអសរខ្មែរសម្រាប់កតត្រានិងសសេភាសាខ្មែរនិងគូជីវៀងការប្រាប្រាសអសរនៃភាសាដទៃចំនួនទូអសរខ្មែរ ជាមួយគ្នានេះក្រសួងសូមអំពាវនាវដល់គ្រប់ស្ថាប័នពាក់ព័ន្ធអញ្ញាធមមានសមត្ថកិច្ចអញ្ញាធមមូលដ្ឋានមហាជននិងអ្នកពាក់ព័ន្ធទាំងអស់មេត្តាជួយណែនាំត្រួតពិនិត្យនិងកែសម្រួលលើការប្រើប្រាស់សំណេនិងអាករាវិរោធភាសាខ្មែរដោយបានប្រើប្រាស់ដាក់តាំងនិងផ្សព្វផ្សាយគ្រប់ទម្រង់នៅតាមទីសាធារណៈឬតាមបណ្ដាញទំនាក់ទំនងសង្គមនានាក្រសួងសង្គមធារគ្រប់អង្គភាពទាំងនៅក្នុងថ្នាក់ជាតិនិងថ្នាក់ក្រមជៀនឬស្ថាប័នសិក្សាសាធារណៈនិងឯកជន សរសានុសិស្សយុវជននិងអ្នកពាក់ព័ន្ធទាំងអស់នឹងចូលរួមសហការផ្សព្វផ្សាយនិងអនុវត្តតាមសេចក្តីណែនាំនេះឲ្យមានប្រសិទ្ធភាពប្រកបដោយស្មារតីទទួលខុសត្រូវខ្ពស់